អូខេសួស្តីអ្នកនរគ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC 2020 ថ្ងៃនេះលោកគ្រូសូមបញ្យល់មេរៀនថ្មីមួយទៀតស្ដីពីការប្រើប្រាស់ឧបករណ៍ Artboard Tool ណាដែលជាឧបករណ៍ទី2ណាបន្ទាប់ពី Move Tool ហើយ Artboard Tool នេះគឺជាឧបករណ៍ថ្មីមួយដែរណាដែលមាននៅក្នុងកម្មវិធី Adobe Photoshop ចាប់ពី version 2018ណា CC 2018រហូតដល់ CC 2020ណាវាស្តៀងគ្នាទៅនឹងកម្មវិធី design មួយណា Lasso Too អញ្ចឹងមុននឹងចាប់ផ្ដើមមេរៀននេះលោកគ្រូសូមឲ្យនិយមន័យណាឧបករណ៍ Artboard Tool ជាមុនសិនឧបករណ៍ Artboard Tool គឺជាឧបករណ៍មួយដែលគេប្រើសម្រាប់ធ្វើការបង្កើតក្រដាស់ណាឬក៏ផ្ទាំងក្រដាស់ Artboardណាជាច្រើននៅលើ file តែមួយហើយយើងក៏អាចធ្វើការកំណត់ទំហំវាបាននៅពេលក្រោយផងដែរណាចឹង Artboard Tool នេះវាពិសេសជាងការបង្កើតក្រដាស់ធម្មតាណាបង្កើតក្រដាស់ធម្មតាហ្នឹងវាមិនបង្កើតក្រដាស់ធម្មតាយើងបង្កើតក្រដាស់មួយយើងដាក់ឈ្មោះមួយណាហើយបានក្រដាស់តែមួយទេតែ Artboard Tool នេះយើងបង្កើតក្រដាស់មួយដាក់ឈ្មោះមួយណាហើយយើងអាចបង្កើតក្រដាស់ជាច្រើនទៀតនៅក្នុងឈ្មោះតែមួយហ្នឹងណាវាពិសេសត្រង់ហ្នឹងឯងចឹងនៅក្នុងមេរៀននេះលោកគ្រូសូមបញ្យល់អ្នកទាំងអស់គ្នា4ចំណុចណាគ្រូមាន4ចំណុចក្នុងការបញ្យល់អ្នកទាំងអស់គ្នាចំណុចទី1លោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀបបង្កើតក្រដាស់ Artboard Tool ណាតែគេបង្កើតដូចម្ដេចហើយចំណុចទី2នេះលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់ឧបករណ៍ឬក៏ Artboard Tool នឹងតែម្ដងណា tool វាណាដែល tool បន្ទាប់ពី Move Tool យើងហ្នឹងហើយចំណុចទី3លោកគ្រូនៅបញ្យល់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ option ណា option bar នៅខាងលើហើយនឹង property នេះអាការកំណត់បន្ថែមហ្នឹងណាហើយចំណុចចុងក្រោយចំណុចទី4គឺលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀបរក្សាទុកណាឬក៏ save export ណាក្រដាស់ Artboard Tool តែគេ save បែបម៉េចណាមិនមែន save ធម្មតាដោយយើង save រូបភាពពីមុនទេណាអញ្ចឹងកុំឲ្យខាតពេលវេលាយូរឥឡូវយើងចូលទៅក្នុងចំណុចទី1ការបង្កើតក្រដាស់ Artboard ណាតើគេបង្កើតវាដូចម្ដេចអញ្ចឹងការបង្កើតក្រដាស់ Artboard ហ្នឹងវាមាន3របៀបណាវាដូចគ្នាទៅនឹងការបង្កើតក្រដាស់ធម្មតាដែរណាតែអ្នកទាំងអស់គ្នាគ្រាន់តែចុចត្រង់ create new នេះក៏បានឬមួយទៀតអ្នកទាំងអស់គ្នាចុចត្រង់ file menu ពាក្យថា new នេះក៏បានឬក៏ shortcut ស្មើនឹង control អក្សរ n ណាអញ្ចឹងគ្រូសូមចុចត្រង់ create new នេះណាហើយអ្វីដែលយើងត្រូវធ្វើតទៀតហ្នឹងគឺត្រង់ document type នេះតែគ្រូជ្រើសរើសយក Artboard មកត្រង់ Artboard size នេះអ្នកទាំងអស់គ្នាអាចជ្រើសរើសទំហំដែលគេមានស្រាប់ណាអ្នកទាំងអស់គ្នាឆ្លាញ់ទំហំណាមួយយកទំហំហ្នឹងមកតែលោកគ្រូសូមយកទំហំខាងលើណា iPhone Xទៅមកលោកគ្រូចុច OK មួយទៀតដើម្បីបង្កើតក្រដាស់ Artboard នេះគ្រូបានក្រដាស់ Artboard មួយហើយណាអូខេចំណុចទី2ការប្រើប្រាស់ Artboard Tool Artboard Tool គឺជាឧបករណ៍ថ្មីមួយណាដែលនៅក្នុងកម្មវិធី Adobe Photoshop CC 2018 2019 2020ហើយវាក៏ជាឧបករណ៍ទី2បន្ទាប់ពី Move Tool ផងដែរអញ្ចឹងមើលករណីដែលអ្នកទាំងអស់គ្នាមិនឃើញដូចគ្រូណាឬក៏វាលាក់ឬក៏វាបាត់អ្នកទាំងអស់គ្នាចូលមកត្រង់នេះត្រី3ត្រង់ចុច3នេះហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុចយកពាក្យថា edit toolbar ទៅមកអ្នកទាំងអស់គ្នាចុចយកពាក្យថា restore default មកវានឹងរត់ទៅតាមកលក្ខដើមវាវិញហើយឧទាហរណ៍នេះវារត់ញ៉ៃអញ្ចឹងទៅណាអញ្ចឹងយើងចង់ឲ្យវាដូចដើមវិញករណីវាបាត់អ្នក Move Tool នៅតែឯងអញ្ចឹងណាគ្រូចុចតែ restore default មកវានឹងរត់ចូលកលក្ខដើមវាណារៀងខ្លួនណាចុចដាំមកជាការស្រេចអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរលោកគ្រូសូមធ្វើការពន្យល់អ្នកទាំងអស់គ្នាពីរបៀបប្រើប្រាស់ណាអញ្ចឹងមុននឹងគ្រូធ្វើការបង្ហាញទាក់ទងនឹងការប្រើប្រាស់ Artboard Tool លោកគ្រូសូមចូលរំលឹកនិយមន័យយើងសិនណានិយមន័យ Artboard Tool គឺជាឧបករណ៍មួយដែលគេប្រើសម្រាប់ធ្វើការបង្កើតទាំង Artboard ជាច្រើននៅលើ file តែមួយណាហើយយើងក៏អាចធ្វើការកែប្រែទំហំវាបានផងដែរអញ្ចឹងដើម្បីធ្វើការបង្កើតទាំង Artboard បានយើងប្រើ Artboard Tool នឹងឯងដោយយើងគ្រាន់តែចុចជ្រើសរើសយក Artboard Tool នេះក៏បានឬក៏អ្នកទាំងអស់គ្នាអាចប្រើ shortcut ក៏បានណាស្មើនឹង shortcut អក្សរ V អញ្ចឹងអ្នកទាំងអស់គ្នាចុចអក្សរ V មកវានឹងចេញ Move Tool តែបើអ្នកទាំងអស់គ្នាចង់ឲ្យវាឆ្លាស់គ្នាអ្នកទាំងអស់គ្នាចុចស៊ីឲ្យជាប់រួចចុចអក្សរ V ទៅមកវានឹងឆ្លាស់គ្នាទៅវិញទៅមកតាមតែអ្វីដែលចង់បានលោកគ្រូយក Artboard Tool ទៅមកលោកគ្រូចង់ធ្វើការបង្កើតក្រដាស់ Artboard Tool ចំនួន3នៅក្នុង file name នេះតែមួយអញ្ចឹងលោកគ្រូគ្រាន់តែគូលើវាមកបន្ទាប់ពីគ្រូគូអ្នកទាំងអស់គ្នាឃើញមានលេខនៅខាងស្ដាំដៃលោកគ្រូរត់ទេណារត់អញ្ចឹងលេខនេះ
ចំណុចទី1នោះតាំងដល់អក្សរ W នោះគឺតំណាងឲ្យរយៈទៅតឹងណាពីឆ្វេងទៅស្ដាំគេហៅថារយៈទៅតឹងណាឃើញរយៈទៅតឹងវាកើនណាវាគ្រូគូពីឆ្វេងទៅស្ដាំណាចំណុចទី2អក្សរ X នេះតាំងរយៈកម្ពស់ឬក៏បណ្ដោយណាតាំងអក្សរ X គេហៅថា high ប្រែថាកម្ពស់ណាចឹងគ្រូចង់បានកដាស់នេះប៉ុណ្ណាឧទាហរណ៍ថាយក1050ចោះណារយៈទៅតឹងហើយបណ្ដោយវា2414 pixel អញ្ចឹងគ្រូលេងមកគ្រូបានទំហំប៉ុណ្ណឹងហើយបើគ្រូចង់បានកដាស់មួយទៀតអញ្ចឹងគ្រូគ្រាន់តែគូចង់មកប៉ុណ្ណាគូវាមកនេះវាជាប់ Artboard Tool សាច់ហ៎អញ្ចឹង Artboard Tool គឺមានតួនាទីសម្រាប់ធ្វើការបង្កើតកដាស់ Artboard ណាជាច្រើននៅលើ file ឯកសារយើងបានតែមួយហ្នឹងអញ្ចឹង Artboard Tool នេះធ្វើឲ្យបានខ្លះទៀតយើងអាចធ្វើការរំកិលវាណាទៅតាមអ្វីដែលចង់បានហើយអ្នកទាំងអស់គ្នាគិតតែចុចនេះយកមកចុចមកចំនេះ Artboard name នេះឬក៏អ្នកទាំងអស់គ្នាចុចត្រង់នេះ Artboard នៅខាងនេះក៏បានដែរនេះដូចគ្នាអូខេតើអត់អញ្ចឹងបើលោកគ្រូចង់ធ្វើការផ្លាស់ប្ដូរទីតាំង Artboard នេះឧទាហរណ៍លោកគ្រូចង់ទាញវាទៅខាងឆ្វេងដៃអញ្ចឹងលោកគ្រូគ្រាន់តែចុចឲ្យចំឈ្មោះនេះក៏បានឬក៏ចុចចំឈ្មោះចេះក៏បានដែរអូខេអញ្ចឹងលោកគ្រូចាប់ដើមធ្វើការបំលាស់ទីវាណែបំលាស់ទីវាដាក់តានេះចោះអាមួយនេះគ្រូដាក់ខាងណែចាប់ទាញវាទៅគ្រូទាញខាត់បន្តិចចាប់ទាញចេះមកឃើញអត់នេះបើយើងចង់បំលាស់ទីចុះបើគ្រូចង់លុបវិញចោលវិញធ្វើម៉េចបើគ្រូចង់លុបវិញដូចគ្នាដែរណាសិលេចឲ្យចំឈ្មោះវាឬក៏សិលេចឲ្យចំឈ្មោះខាងនេះក៏បានដែរណាដូចតែគ្នាទេគ្រូសិលេចចំឈ្មោះមកហើយយើងលុបអក្សរលុបដូចម្ដេចលុបដូចតែគ្នាហ្នឹងឯងចុចសិលេចវាលុបណែគ្រូសិលេចមួយទៀតណាលុបបើគ្រូចង់ copy กระดาษនេះឧទាហរណ៍ថាគ្រូលុបអានេះមួយទៀតគ្រូចង់បានកระดาษប៉ុនគ្នាចោះណាគ្រូលុបអានេះមួយទៀតណាបើគ្រូចង់បានកระดาษអានេះចំនួន3ប៉ុនគ្នាអញ្ចឹងឬគ្រូចង់ copy กระดาษនេះ copy ដូចតែ layer ដែរអ្នកទាំងអស់គ្នា control អីគេ control ស J នេះគេបាន2ហ៎ control ស J មួយទៀតអូខេបាន3អត់ឬក៏អ្នកទាំងអស់គ្នាអាចចុច keyboard ក៏បានដែរណានេះដាក់មកចំនេះ Artboard នេះហើយចុច Alt ឲ្យជាប់ណាហើយទាញវាមកនេះបាន2ដូចគ្នាចុច Alt ឲ្យជាប់មកបាន3ដូចគ្នាណា copy Artboard ឬក៏អ្នកទាំងអស់គ្នាអាចចុចអីគេនេះចាប់ទាញវាមកនេះទៅលាក់កន្លែង add នេះមកនេះបានដូចគ្នាណាចឹងប្រហែលរបៀបមកអញ្ចឹងយកតែមួយរបៀបទៅអាណាដែលស្រួលយើងចាំហ្នឹងទៅឬមួយទៀតណាចុងក្រោយណានេះអ្នកទាំងអស់គ្នាចុចតែសញ្ញាបូកនេះមកបានណាបើអ្នកទាំងអស់គ្នាអត់ឃើញសញ្ញាបូកទេអ្នកទាំងអស់គ្នាចុចឲ្យចំ Artboard Tool ឲ្យបានឃើញណាបើចុច Move Tool ទេអត់ឃើញទេចុច Artboard Tool មកនេះឃើញសញ្ញាបូកចេញទេសញ្ញាបូកនេះមិននៅពេលដែលលោកគ្រូចុចមួយប៉ក់វាថែមខាងឆ្វេងចុះបើគ្រូចង់ថែមខាងក្រោមណាចុចខាងក្រោមសញ្ញាបូកខាងក្រោមវាទៅក្រោមរហូតដែរណាគ្រូចង់ថែមខាងស្ដាំណាគ្រូលុបវិញឥឡូវគ្រូលុបវិញបើអ្នកទាំងអស់គ្នាទុកតែមួយណាសញ្ញាបូកនឹងកើនណាវាឡើង4នេះទៅឆ្វេងទៅស្ដាំលើទៅក្រោមជុំវិញណាគ្រូចង់ថែមមកឆ្វេងមួយអាណាចុចចំឈ្មោះវិញណាចុចនេះមកទៀតហ្នឹងរបៀបប្រើប្រាស់ Artboard ណាអូខេចំណុចទី3ស្វែងយល់អំពី option bar និង property របស់ទាំង Artboard អញ្ចឹងនៅពេលដែលយើងធ្វើការគូទាំង Artboard បានហើយយើងអាចធ្វើការកំណត់ទៀតបានក្រោយទៀតណាឧទាហរណ៍គ្រូគូប៉ុណ្ណេះតែលោកគ្រូអាចចង់បានទំហំប៉ុណ្ណឹងទេលោកគ្រូចង់បានទំហំណាមួយដោយលោកគ្រូគ្រាន់តែធ្វើការណាចុចលើទាំង Artboard នេះមកហើយអ្នកទាំងអស់គ្នាមើលត្រង់ option bar នៅខាងលើនេះដែលជាមេរៀនដែលលោកគ្រូត្រូវបរៀនអ្នកទាំងអស់គ្នាឥឡូវនេះណាបើសិនតែអ្នកទាំងអស់គ្នាចូល Move Tool ពេលនោះវានឹងចេញ option bar Move Tool អត់ទាក់ទងមេរៀន Artboard ទេណាអ្នកទាំងអស់គ្នាសូមជ្រើសរើសយកនេះ Artboard Tool មកទៅមកអ្នកទាំងអស់គ្នានេះត្រង់ custom នេះអ្នកទាំងអស់គ្នាអាចជ្រើសរើសទំហំដែលគេមានស្រាប់ណានៅក្នុងកម្មវិធីវាអញ្ចឹងទំហំនេះលោកគ្រូចង់បានទំហំ1080ចុះនេះលោកគ្រូសូមធ្វើការទាញវាទៅខាងនេះចុះกระดาษនេះដូចគ្នាណាគ្រូចង់ធ្វើការកំណត់វាណាដោយដូរឥឡូវវាវែងយ៉ាងគ្រូចង់បាននេះគ្រូបាន1082ណាគ្រូចុចលើវាមួយមកណាដូរនេះទម្រង់នេះយក1080មកតែ1080នេះវាខុសគ្នាមិនអាមួយនេះប្រឈោអាមួយនេះផ្ដេកណាអញ្ចឹងនេះទាំងអស់គ្នាមើលត្រង់ចំណុចនេះចំណុច2នេះចំណុច2នេះគេឲ្យឈ្មោះថា portrait landscape នៅក្នុងកម្មវិធី Word Excel យើងមានណាក្តារផ្ដេកអាប់ឈោគ្រូចង់បាននេះក្តារផ្ដេកវិញអញ្ចឹងគ្រូចុចផ្ដេកមកហើយផ្ដេកហើយគ្រូទាញវាខាងនេះតិចឃើញផ្ដេកអត់បើគ្រូចង់ឲ្យវាប្រឈោនេះផ្ដេកណាកន្លែងនេះប្រើសម្រាប់ធ្វើការផ្ដេកប្រឈោក្តារណា portrait landscape តោះមើលត្រង់ width នេះគ្រូបានបញ្យល់តាក់ទងនឹងអីគេនេះយើងគូយ៉ាងមកវាចេញអីគេនេះអក្សរ W និងអក្សរ H មែនអត់
ចឹងអាវិតនេះដូចគ្នាដែរគឺសំដៅទៅលើនេះទំហំរបស់ក្រដាសនេះទំហំរបស់ក្រដាសនេះគឺចាប់ពីឆ្វេងមកស្ដាំនេះទំហំវា1080 pixel ណាពេលលើទៅក្រោមនេះប៉ុន្មាននេះហើយតាមអក្សរ A ញោ1920 pixel ហើយត្រង់ចំណុចនេះគឺយើងអាចធ្វើការដូរ color ឬក៏ដូរពណ៌ក្រដាស Artboard យើងបានណាដល់នេះទាំងអស់គ្នាគ្រាន់តែចុចលើនេះចុចលើនេះហើយចុចជ្រើសរើសពណ៌ណាដែលអ្នកទាំងអស់គ្នាចង់បានគូចង់បានពណ៌ក្រហមគ្នាយើងសួរថាតើទំហំនេះយើងអាចធ្វើការផ្លាស់ប្ដូរវាបានណាគ្រូផ្លាស់ប្ដូរបានដោយមិនចាំបាច់យកសាប់ទេគូចង់ឲ្យវាធំជាងនេះបន្តិចណានេះថែមលេខឡើយនេះលុបអាលេខនេះចាស់ចូលទៅហើយវាយលេខថ្មីគូចង់បាន1000ចាស់ហើយចុច enter មកដូរបានបើគូចង់បានប៉ុន្មានគូចង់បាន2000ចាស់2000មួយទៀតអ្នកទាំងអស់គ្នាអាចដូរឲ្យបានដែរគូយកតែប៉ុណ្ណេះចាស់200អូខេដូរបានដូចគ្នាឬក៏អ្នកទាំងអស់គ្នាមិនចាំបាច់វាយលេខក៏បានដែរដាក់មកចំវិតហើយនេះមកទាញមកនេះទាញកណេះវាធំណាបើគូដាក់មកនេះទាញកណេះតូចណាដូចគ្នាទាញកណេះធំទាញកណេះធំទាញកណេះតូចអូខេគូដូរ color ម្ដងទៀតយក color ពើរាងប្រផេះហ្នឹងអូខេបើពើប្រផេះចេះវាច្រឡំជាមួយនឹងក្រដាសនេះច្រឡំជាមួយអាផ្ទាំង panel យើងនេះផ្ទាំងគៀននេះអញ្ចឹងផ្ទាំង panel នេះយើងអាចធ្វើការដូរពណ៌វាបានកុំភ័យថាដាក់ពណ៌អញ្ចឹងវាច្រឡំគ្នាណាគឺតែចុចមកស្ដាំលើផ្ទាំង panel មកនេះយើងដូរបានអូខេអត់ចង់យកពណ៌អីពណ៌សវាច្រឡំគ្នាចុច custom color មកនេះយកពណ៌នេះមកមានអីច្រឡំគូទាញ Artboard នេះគាត់នេះតិចទៅទាញ Artboard នេះគាត់នេះតិចអូខេមួយទៀតអាក្រដាសផ្ដេកដល់ឈោនេះគឺវាយល់ហើយនៅវាយល់ហើយគឺចង់បាននេះក្រដាសឈោវិញមកគូទាញគាត់នេះក្រដាសឈោក្រដាសឈោនេះមិនឥឡូវគូចង់ឲ្យអានេះវាស្មើគ្នាមិញយើងបរិបរួមកន្លែងនេះចុះបើលោកគូចង់ធ្វើការបរិបរួមកន្លែងនេះបានទេអត់បានដូចគ្នាចាប់ទាញវាចេះមកហេគូចាប់ទាញចេះតែទាញចេះវាយើងមើលទំហំនេះអត់ឃើញបើទេនេះយើងស្រួលគេឲ្យទៅតឹងប្រមាណបណ្ដោយប្រមាណយើងវាយលេខចូលមកតែអានេះលោកគូទាញព្រាវចង់មកប៉ុណ្ណាទីប៉ុណ្ណឹងនោះឃើញអត់គូដូរ color នេះមួយទៀតមកដេកមិនស្អាតសោះដូរ color វាមកអូខេឥឡូវគូចង់បានក្រដាស1080វិញកាន់ចូលឡើងនេះមកបាច់ចាំទៅកំណត់អីនឹមហត់យក Move Tool មកយក Artboard Tool នេះចុចចំទៅនេះមកនេះអាក្រដាស2អូខេគូដូរកន្លែងនេះវិញយកដាក់វិញមកតាមទាន់តោះមួយទៀតមួយចំណុចទៀតនេះត្រង់សញ្ញាលេខបូនេះណាគេឲ្យឈ្មោះថា add new artboard មានន័យថាបង្កើត artboard ថ្មីនេះស្មើនឹងយើងចុចចេះនេះអានេះឯង add new artboard នោះណាអានឹងឯងអូខេទាន់គូយល់មួយទៀតឧទាហរណ៍គ្រូមាន artboard ចំនួន4ទៅគូទាញវារញ៉េរញ៉ៃសិនចំណុចចុងក្រោយអ្នកនរគ្នាចំណុចនេះគឺគេឲ្យឈ្មោះថា alignment គឺវាមានតួនាទីឬក៏វាមានមុខងារសម្រាប់ធ្វើការតម្រឹមទាំង Artboard យើងណាឲ្យវាស្មើគ្នាឲ្យស្មើខាងឆ្វេងឲ្យស្មើខាងកណ្ដាលឲ្យស្មើខាងស្ដាំឲ្យស្មើខាងលើឲ្យស្មើកណ្ដាលឲ្យស្មើខាងក្រោមអូខេអញ្ចឹងឲ្យស្មើមិនអ្នកនរគ្នាត្រូវកលេចមើលខាងនេះមេរៀនតេតូននេះគឺតេតូននឹងការ select នៅខាងនេះបើគូចង់ឲ្យអា2នេះនេះអាមួយនេះនិងអាមួយនេះវាស្មើផ្នែកខាងលើនេះស្មើផ្នែកខាងលើនេះចង់ឲ្យវារត់មកស្មើគ្នាដោយគ្រូមិនចាំបាច់ធ្វើការរំកិលចេះណាវាយូរអញ្ចឹងគ្រូគ្រាន់តែ select នេះ Artboard ទីម៉ាននេះ Artboard ទី1និង Artboard ទី3គ្រូ select Artboard ទី1ហើយចុច control ឲ្យជាប់ណា select បូនោះយើងមិនចុច control វាណា Artboard ទី3ទៅមកយើងប្រើនេះបានណាមិនយើងចង់តម្រឹមខាងណាផ្នែកខាងលើនេះមែនអត់នេះផ្នែកខាងលើផ្នែកតានេះគ្រូចង់តម្រឹមឲ្យវារត់មកចូលហើយនេះណាទៅមកនេះគូចុចលេខអស់ហើយនេះគូចូលឡើងមកហើយមើលនេះ top 8នេះមានន័យថាតម្រឹមផ្នែកខាងលើអញ្ចឹងបន្តិចវារត់ទៅលើបាច់ឃើញវាស្មើអញ្ចឹងគូទាញវាខាត់ណែតិចកុំឲ្យវាជន់គ្នាគូដាក់ចេះចោះគូចង់ឲ្យវាស្មើគ្នាគូចុចលេខទាំងអស់ចុច C ឲ្យជាប់ចុចលើមួយក្រោយមួយទៅមកចុចនេះតម្រឹមផ្នែកខាងអីខាងលើបើគ្រូតម្រឹមផ្នែកខាងក្រោមម្ដងធ្វើម៉េចនេះផ្នែកខាងក្រោមគូចុចលេខយកគ្នាណាហើយយកផ្នែកខាងក្រោមឃើញរត់មកក្រោមហ៎បើគ្រូចង់តម្រឹមឲ្យផ្នែកខាងឆ្វេងម្ដងឧទាហរណ៍គ្រូមានចេះចោះគ្រូមានចេះចោះហើយគ្រូមានចេះចោះនេះគ្រូចង់ឲ្យរត់មកស្មើផ្នែកខាងឆ្វេងផ្នែកខាងនេះអញ្ចឹងគ្រូ select ដោយមិញចុច C ជាប់មកចុចមិញចុចលើមួយសិនណាទៅមកចុច C ជាប់ចុចក្រោមគេទាំងអស់ទៅមកនេះចូលកន្លែង alignment នេះមកនេះតម្រឹមផ្នែកខាងឆ្វេង
នេះទាំងអស់គ្នាតើអត់ select ដូចគ្រូយទេអត់រត់ទេណាអត់រត់ទេគ្រូចង់តម្រាំមួយផ្នែកខាងស្ដាំវិញធ្វើម៉េចនេះទាំងអស់គ្នាគ្រូគ្រាន់ទាញចំណាំទេណានេះទាញចំណាំទេតែជាមួយអានេះរត់មកគ្រូ select មួយសិចជាជាប់ហើយយក Artboard Tool យើងមកចានេះមកនេះតម្រាំផ្នែកខាងនេះអូខេតាមទាន់អូខេឥឡូវគ្រូសូមបន្តទៅចំណុចប្រវត្តិមួយទៀតណានិយាយពីការកំណត់ណាប្រវត្តិហ្នឹងគេប្រើដែរណាវាជំនួសដល់ option នេះដែរអញ្ចឹងប្រវត្តិនេះគេប្រើសម្រាប់ធ្វើការបដូរដូចគ្នាខាងលើនេះឯងណាអញ្ចឹងប្រវត្តិនេះបើសិនតែយើងគូយក Artboard Tool គូដំបូងវានឹងចេញទាំងប្រវត្តិមួយនោះតែឥឡូវដោយសារគ្រូបានលុបវាចោលអញ្ចឹងវាចេញឯងបើសិនតែវាបាត់អញ្ចឹងអ្នកទាំងអស់គ្នាចូលមកត្រង់ window មកទៅមកយកពាក្យថាប្រវត្តិArtboard អញ្ចឹងក្នុងនេះវាដូចតែគ្នានៅខាងលើនេះឯងវាខុសគ្នាទេនេះត្រង់អក្សរនេះH នេះ H ត្រង់អក្សរ HW មែនអត់នេះដូចគ្នាអញ្ចឹងយើងអាចធ្វើការកំណត់នៅកន្លែងនេះបាននេះដូចតែគ្នាខាងលើនេះឯងអត់ខុសគ្នាទេតែអានេះវាកាត់អក្សរកាត់អានេះអក្សរពេញម្ដងឯងណាអូខេអញ្ចឹងអក្សរ H នេះមានន័យថាម៉េចរយៈទៅតឹងប្រវែងរយៈទៅតឹងណាពីឆ្វេងទៅស្ដាំគេហៅរយៈទៅតឹងហើយពីលើទៅក្រោមគេហៅរយៈកម្ពស់តាមអក្សរ H នេះណាហើយ X នេះស្អីគេ X នេះថារំកិលទៅឆ្វេងទៅស្ដាំហ្នឹងរំកិលយូរទៅយើងប្រើតែនេះបានហើយវាគ្រប់គ្រាន់ហើយមិនបាច់ចាប់រំកិលចេះទេណាអានេះគេរំកិលណងតិចបើយើងទាញដៃយើងកិលណងតិចបានតែគ្នាដែរតាអានេះទៅឆ្វេងស្ដាំចុះនេះទៅមើលទៅក្រោមនេះគូយបាននេះត្រង់អីគេនេះ custom នេះដូចតែគ្នាណា custom នេះណាគូក៏ចុច custom មកនេះរើសទំហំដែលគូចង់បានឃើញទេហើយត្រង់អីគេនេះ color ក៏ដូចតែគ្នាណា color នេះអញ្ចឹងគូតែចុចដូរ color select មកដូចតែគ្នាទេអញ្ចឹងចំណុចទី3នេះលោកគ្រូសូមបញ្ចប់តែតែហ្នឹងអូខេចំណុចទី4ណាដែលជាចំណុចបញ្ចប់នៅក្នុងមេរៀនការប្រើប្រាស់ Artboard Tool អញ្ចឹងគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀប save ឯកសារឬក៏ export ឯកសារ Artboard នេះกระดาษ Artboard នេះឥឡូវលោកគ្រូមាន Artboard ចំនួន2 Artboard 1 និង Artboard 2 អញ្ចឹងដើម្បី export បានអ្នកទាំងអស់គ្នាចូលមកតាមគ្រូណាចូលត្រង់ file menu ទៅមកស្វែងរកពាក្យថា export ទៅមកស្វែងរកពាក្យថា Artboard to file ត្រង់ចំណុចប្រាវនេះអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសទីតាំងដើម្បីនេះ save ឯកសារនេះទុកហើយចុចប្រាវមកទៅមកគ្រូរើសទីតាំងដាក់លើ desktop ហើយទៅមកគ្រូចុច OK ហើយអ្នកទាំងអស់គ្នាមើលត្រង់ file type នេះណាជ្រើសរើសយកនេះ PNG ដក24ទៅមកគ្រូចុច run ទៅមកអ្នកទាំងអស់គ្នាចុច OK នេះមើលលទ្ធផលដែលគ្រូ save បាននេះគ្រូបាន file ចំនួន2ឃើញវាដាច់ចេញពីគ្នាអត់អូខេមួយទៀតឥឡូវគ្រូសូមលុបនេះចោលមួយទៀតមិញគ្រូ save បាន2ចឹងមិញគ្រូ save មកវាមកទាំងអស់ហើយមកទាំង2បើគ្រូថាចង់ save អានេះគ្រូ select យកអានេះ select ឲ្យចេញកង់ជុំវិញទៅមកចូលលេង file Adobe ហើយយក export Adobe ហើយយកនេះ export to Artboard file ទៅមកនេះទាំងអស់គ្នាជ្រើសរើសទីតាំងដូចមិញមកគ្រូដាក់នៅ desktop Adobe ហើយចុច OK ហើយរើសប្រភេទ format file យើងយក PNG ហើយចុច run ណាហើយចុច OK មកអ្វីដែលគ្រូ save បានតែមួយហេអូខេអ្នកទាំងអស់គ្នាអញ្ចឹងមេរៀនការប្រើប្រាស់ Artboard ណាមកចប់អញ្ចឹងគ្រូមានតែប៉ុណ្្នឹងណាជាចុងក្រោយសូមកុំភ្លេចចុច like និង subscribe channel ឲ្យលោកគ្រូអ្នកមួយផងអូខេអរគុណច្រើន Choo choo strong.